បាទលោកជូនបាទបងប្រុសទៅខាងបាទព្រែកអញ្ចាញយើងបាទខេត្តកំពង់ចាមបាទបងប្រុសបាទជូនពរយកទៅប្រើសុខសប្បាយបាទគាត់មក4នាក់បាទគាត់មក4នាក់គ្នាគាត់បាទឆ្នាំ99បាទចេញទៅមកគ្រឿងទៀតហើយបាទតឡៃធូធូបងប្អូនណាបាទតឡៃធូធូបាទលោកជូនបងប្រុសនៅខាងបាទព្រែកអញ្ចាញយើងណាបាទជូនពរបងប្រុសយកទៅប្រើសុខសប្បាយមកបាទហេងហេងមកយកទៅប្រើសុខសប្បាយមកហេងហេងបាទលក់ដាច់អ្នកលក់ក៏លក់ដាច់អ្នកទិញយកទៅជិះប្រើស្រួលបាទអរគុណច្រើនបងអូលោកពូគាត់ជិះម៉ូតូមកមួយដែរទៅហើយបាទទៅហើយបាទហើយនេះបងប្រុសគាត់ជិះម៉ូតូទៅតាមក្រោយទៀតបាទអូម៉ូតូ2 3គ្រឿងតាមពីក្រោយអរគុណលោកពូជូនពរសុខសប្បាយបាទទៅហើយបាទហើយនៅមានច្រើនគ្រឿងទៀតបងប្អូនណាបាទនៅច្រើនគ្រឿងទៀតបាទនេះ CRV នៅទឹកមាសបាទនៅពណ៌ទឹកមាសបាទនៅពណ៌ទឹកប្រាក់អីនៅមានច្រើនគ្រឿងទៀតបាទអញ្ចឹងសម្រាប់ពុកបងប្អូនណាឆ្លាញ់ CRV នៅពណ៌ទឹកមាសឆ្នាំ2000បាទទើបតែទិញបានបាទរៀបចំតុបតែងឲ្យស្អាតហើយបងប្អូនបាទបាទនេះលេងភ្លើងខូចភ្លើងសញ្ញោឲ្យស្អាតផ្លាក់លេខវែងលេងឲ្យមកស្អាតពណ៌ទឹកមាសបាទតម្លៃធូរធូរទេណាបាទពុកបងប្អូនឆ្លាញ់ពេញចិត្តមកមើលបានបាទមកមើលបានបាទបាទហើយមកនេះជាមួយនឹងឆ្នាំ98បងប្អូនណាបាទ CRV ឆ្នាំ98ពណ៌ទឹកប្រាក់លេងយ៉ាន់លេងតែមឲ្យស្អាតបាទចង្កៀងគុជក៏លេងឲ្យដែរបាទពង្គាតបោលើគ្រឿងក្នុងឲ្យស្អាតមកខ្ចីបាទអញ្ចឹងអំពូមីងបងបងដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានយកទៅជិះបាទសម្រាប់លក្ខណៈគ្រួសារណាចង់បានឡានដែលលក់មានការធានាលើឡានអត់មានប្រវត្តិកាត់តអត់មានប្រវត្តិខ្វះឯកសារទេបងប្អូនបាទធានាជូនណាបាទសំខាន់គឺឃ្លាំងធានាជូនឡានឯកសារគ្រប់ហើយលេងយ៉ាន់ឲ្យស្អាតបងប្អូនណាបាទឡាននេះលេងយ៉ាន់ឲ្យស្អាតបាទឆ្នាំ98ពណ៌ទឹកប្រាក់បាទតម្លៃធូរមែនទែនបាទមកខាងនេះជាមួយនឹងបាទឆ្នាំ99ពណ៌សណាបាទសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ពណ៌សមកមើលបានបាទការលេងរៀបចំតុបតែងបាទភ្លើងជាគៀងគុជបាទឲ្យស្អាតបងប្អូនបាទផ្លាក់លេខស្អាតបាទខាងនេះពណ៌ទឹកមាសមួយទៀតបាទឆ្នាំ2000បងប្អូនបាទទើបតែទិញបានបាទរៀបចំឲ្យស្អាតស្អាតបាទសំខាន់អំពូមីងទិញឡាននៅឃ្លាំងទិញឡាននៅការ៉ាស់មានការធានាជូនត្រឹមត្រូវបាទមានការធានាលើឯកសារគ្រប់មានការធានាលើឡានអត់កាត់តហើយឃ្លាំងគឺសុទ្ធតែជាប្រភេទឡានដែលមានការរៀបចំតុបតែងបាទលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីឲ្យមកស្អាតតែម្ដងបាទអញ្ចឹងអំពូមីងដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានយកទៅជិះបាទស្វែងរកឡានយកទៅប្រើបាទ complex ជាមួយនឹងឃ្លាំងសុខហេងបាទបញ្ជាក់ជូនតម្លៃធូរធូរលក់មានការធានាបាទតម្លៃធូធូហើយលក់មានការធានាលើឡានអត់កាត់តលក់មានការធានាលើឡានដែលមានឯកសារគ្រប់ផងដែរបាទហើយចង់បានប្រភេទឡានដឹកទំនិញក៏មានដែរបាទតាកូម៉ាឆ្នាំ02បងប្អូនណាបាទតាកូម៉ាឆ្នាំ02ពណ៌ទឹកមាស6ម៉ាស៊ីនប៉ុង1បងប្អូនបាទទើបទៅទិញបានហើយកាលនេះមួយទៀតជាមួយនឹង Nissan Frontier ឆ្នាំ01បាទប្រភេទឡានប៉ុង2អូតូកាពីតាបងប្អូនណាបាទទើបទៅទិញបានរៀបចំឲ្យស្អាតបាទលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីហើយសិតតឡានស្អាតស្អាតតែម្ដងបាទហើយមកខាងនេះជាមួយនឹង Toyota RAV4 បាទឆ្នាំ97ឡានពណ៌សបាទប្រភេទដំបូលបើកកៅអីចុចបាទហើយលេងយ៉ាន់ឲ្យស្អាតបាទចង្កៀងឯនៅថ្មីណាបងប្អូនបាទចង្កៀងថ្មីបាទយ៉ាន់លេងឲ្យស្អាតយ៉ាន់លេងទាំង4គ្រាប់បងប្អូនណាបាទយ៉ាន់លេងឲ្យទាំង4ស្អាតណាស់បងប្អូនបាទសម្រាប់អំពូមីងដែរជាแฟนរបស់ Toyota RAV4 ណាចាំបានហើយ RAV4 នេះគឺពិសេសត្រង់ដំបូលបើកនិងយ៉ាន់លេងតែម្ដងបងប្អូនបាទម៉ាស៊ីននេះអែមណាបាទម៉ាស៊ីនស្ងាត់បាទខាងនេះក៏ដូចគ្នាបងប្អូនណាបាទ Honda CRV បាទពណ៌ទឹកប្រាក់ប្រហែលបងប្អូនឆ្នាំ97អំពូមីងណាបាទឡានលេងឲ្យស្អាតបាទលេងឲ្យមកជុំបាទគ្រឿងក្នុងគ្រឿងក្រៅអីមកខ្ចីតែម្ដងបាទ
សំខាន់អំពុំមីងស្រឡាញ់ពេញចិត្តណាជាមួយនឹងឃ្លាំងលក់មានការធានាបាទមិនចាំហើយជាងមិនហៅជំនួយការឲ្យមកស៊ីលុយនាំអស់លុយទេបងប្អូនបាទមកផ្ទាល់ផ្ទាល់បាទមកផ្ទាល់ផ្ទាល់ជួបជាមួយនឹងអ្នកលក់ផ្ទាល់ជួបជាមួយនឹងអ្នកទិញផ្ទាល់អត់អស់កុំមិនចង់អត់អស់ភីរយទេបាទតម្លៃធូធូចោះជួនបានទៀតណាបាទសំខាន់តម្លៃធូធូចោះជួនបានថែមទៀតហើយបើសិនជាអំពុំមីងដែលមិនទាន់ស្ទាត់ចំណេញក្នុងការបើកបោមិនទាន់ស្ទាត់ចំណេញក្នុងការថែទាំឡានបាទឃ្លាំងមានចំណេញចំណេញបាទជួយបាទក្នុងការថែមថយបាទបរិញ្ញាឲ្យកាន់ចកោតស្ទាត់ចំណេញបាទបង្រៀនពីរបៀបការថែទាំឡានឲ្យបានយ៉ាងស្ទាត់ចំណេញបាទយើងការពារយើងទិញឡានហើយប្រើទៅថែទៅកុំឲ្យខូចឡានយើងណាបាទអញ្ចឹងយើងត្រូវតែចេះចំណេញក្នុងការថែទាំឡានយើងចេះជំនាញក្នុងការតាមដានរាល់សកម្មភាពឡានយើងដែលមានបញ្ហាប្រែប្រួលបាទធម្មតាទេឡានយើងមកទឹកអញ្ចឹងមានការប្រែប្រួលបាទផ្ទាល់ជាក់ស្ដែងយើងត្រូវចេះថែទាំយើងត្រូវចេះពីរបៀបបើកបោយ៉ាងច្បាស់លាស់ជាមួយនឹងឡានយើងផ្ទាល់តែម្ដងបាទហើយឡានគឺមានច្រើនប្រភេទបងប្អូនណាបាទមានច្រើនប្រភេទបាទមាន Toyota Corolla មាន RAV4 មាន CRV បាទគ្រប់ទាំងអស់តែម្ដងបាទហើយមានច្រើនបាទសិតតែប្រភេទឡានដែលមានឯកសារគ្រប់បាទឡានរៀបចំឲ្យស្អាតស្អាតបាទទិញហើយយកទៅជិះបាទទិញហើយយកទៅប្រើបានតែម្ដងណាបាទហើយបងប្អូនបានឃើញហើយជាក់ស្ដែងតែម្ដងបាទឡានមាននៅក្នុងឃ្លាំងនឹងក្រាស់បាទពីក្រាស់សុកហេងណាបាទឃ្លាំងសុកហេងមានតែមួយទេបាទគឺម្ចាស់សុកហេងផ្ទាល់ឃ្លាំងសុកហេងផ្ទាល់តែម្ដងបាទអត់មានម្ចាស់ទី2ទេបាទអញ្ចឹងអំពុំមីងដែលចង់មករកទិញឡាននៅឃ្លាំងសុកហេងបាទត្រូវតែមកដល់ឃ្លាំងសុកហេងផ្ទាល់តែជាមួយនឹងទីតាំងដោយអំពុំមីងបានឃើញហើយបាទជាមួយនឹងឃ្លាំងធំតលាយបាទហើយអត់មានឃ្លាំងនៅជាប់នៅផ្លូវធំទេបាទផ្លូវឃ្លាំងនៅជាប់នឹងសាលារៀនណាបងប្អូនបាទគឺឃ្លាំងជាប់នឹងសាលារៀននេះបាទជាមួយនឹងសាលាពណ៌លឿងបាទសាលាពណ៌លឿងបាទគឺឃ្លាំងជាប់នឹងសាលាពណ៌លឿងនឹងតែម្ដងបាទអញ្ចឹងអំពុំមីងដែលមករកទីតាំងឃ្លាំងណាដូចខ្ញុំបញ្ជាក់អញ្ចឹងឃ្លាំងគឺអត់មានជាប់ផ្លូវធំទេបាទឃ្លាំងគឺនៅក្នុងដីឡូហើយធំទូលាយឡានច្រើនគ្រឿងបាទងាយស្រួលនឹងអំពុមីងមកមើលមកសាកមកតេស្តឡានដល់ឃ្លាំងបាទបញ្ជាក់នេះគឺជាមួយនឹងយីហោបាទសុកហេងទិញលក់ឡានបងប្អូនណាបាទជាមួយនឹងយីហោបាទឃ្លាំងសុកហេងទិញលក់ឡានបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណអំពុមីងបើតែងតែគ្រប់តរបើតែងតែជួយ share រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសូមអរគុណបាទ